ថ្ងៃហ្នឹងយើងមក unboxing mousepad អ្នកគ្នា Ugreen អ្នកគ្នានេះតម្លៃវាធូរទេខ្ញុំទិញមកកំងមកផ្ទាល់នេះអឺប្រភេទអីវ៉ាន់ Ugreen នេះអាប្រភេទល្អអ្នកគ្នា brand មួយហ្នឹងក៏ល្អគាត់មកខ្ញុំធ្លាប់ប្រើតែឥឡូវយើងបើកប្រអប់យកតែម្ដងទៅទោះជាតិពិតពិតតែម្ដងទេយ៉ាយ៉ានេះអ្នកគ្នាយើងមើលប្រអប់វា detail សិនគេនេះអឺ made in China របស់ចិន Ugreen Group Limited ហើយអីអីដែលខ្ញុំដឹងគឺ Ugreen គឺជា group ដែលល្អមួយនេះ company ដែលល្អមួយអញ្ចឹង OK ដល់នេះការវិចប់របស់គេគឺមកមកគឺអែមណាស់នេះនេះគេនេះ PC ខ្ញុំអត់ដឹងស្អីទេនេះអឺនេះទំហំវាដូចជាទូចទេដល់នេះខ្ញុំកុំអាហ្នឹងយើងយើងអាចរើទំហំបានណានៅពេលដែលយើងកំងមកយើងអាចរើទំហំបានគេគេឥឡូវយើងទាញថង់វាចេញមក OK នេះនេះទិញមកយកដើម្បីប្រើជាមួយនឹងពពួករបស់ចិនណានេះនេះហាអូសត្វដីជូតវាតិចសិនសត្វដីនេះព្រោះខ្ញុំនៅកន្លែងខ្ញុំនៅរៀងរៀងមានធលីដីហុយហើយធ្វើការម៉ាស៊ីនអស់នេះនេះនេះខ្ញុំប្រើឡើងសឹកអស់ហើយដោយសារតែវាអត់មានអា mouse pad ហ្នឹងឥឡូវយើងមានតែគេហើយយើងតេស្តទាំងអស់គ្នា OK យ៉ាកុំគាត់បាននេះ Ugreen OK អ្នកនេះគេដាក់ Ugreen នេះ Ugreen OK Deloitte Deloitte បូកជាមួយនឹង Ugreen នេះគឺអែមហើយប៉ុណ្ណេះលេងហ្គេមបាននេះ Roblox Roblox ដាក់ទៅអែមមកបាញ់អាបាញ់អាព្រោះនៅក្នុង Roblox វាមានហ្គេមច្រើនលេងអញ្ចឹងយើងអាចលេងបានមកសប្បាយគេ OK នេះវីដេអូមានតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច like ចុច follow ដើម្បីទទួលបានវីដេអូ unboxing ថ្មីៗពីខ្ញុំ OK ជួបគ្នាវីដេអូក្រោយ bye.